bà sôm anh em nhà group chiếc xu từ căn phục mai bằng ôn và dương chỉ tì group rộng an hay ní cứ chỉ ngày tì mà phải buôn khai sai hai cho nam bị quan mà phải muối cứ dương cho một đôi chung phục thì pi để tông tận năng tập hết chấm này sạp và thà ta tập hết chấm này sạp nâng vì miền lẽ cái nạn bạc bạch kha và hay để tông nên dùng mình đây nâng giang mạch ấy giang mạch tích tích ta hai thai chấm này chứ tì muối cứ nhom oi dùng này từ lời chấm này sạp đấy và បន្ទាប់ពីយើងបានរៀនតកតងនឹងការជ្រើសរើសពូជតកតងទៅនឹងការបង្កាត់ពូជការសាទឹកស្ពែម៉ូតូស៊ុយអ៊ីតការអូបទាំងផ្សេងបានច្រើនណាបងប្អូនរៀនក្នុងមរយានេះណាបាទសង្ឃឹមថាបងប្អូននឹងយល់បានច្រើនជាងមុនបាទថ្ងៃនេះគឺយើងចូលមកដល់ចំណុចទី1គឺនិយមចំណុចនិយមន័យចំណុចសាស្ត្របាទនិយមន័យចំណុចសាស្ត្រចំណុចសាស្ត្រគឺជាការរួមបញ្ចូលគ្នារវាង វត្ថុធាតុដើមផ្សេងៗក្នុងគោលបំណងដើម្បីបំពេញតម្រូវការសារធាតុចិញ្ចឹមដែលសត្វចង់បានបាទអញ្ចឹងវាជាការរួមបញ្ចូលគ្នានៅវត្ថុធាតុដើមណាមានគោលបំណងដើម្បីបំពេញសេចក្តីត្រូវការដែលសត្វចិញ្ចឹមនឹងត្រូវការនៅតាមដំណាក់កាលណាមួយជាក់លាក់នៅក្នុង គោលបំណងកំណត់បាននៅប្រភេទនៃការផលិតក្នុងកម្រិតណាមួយបាទអញ្ចឹងចំពោះចំណីសត្វគឺត្រូវរៀបចំនិងសំឡើងទៅតាមរូបមន្តដើម្បីអាចទទួលបាននៅចំណីដែលសមស្របទៅតាមតម្រូវការរបស់សត្វនិងចំណីក្នុងកម្រិតនីមួយៗទៀបបំផុត តាមដែលអាចធ្វើទៅបានបាទនេះគឺជានិយមន័យតកតឹងទៅនឹងចំណីសត្វណាបាទនិយមន័យនៃចំណីសត្វនោះមានច្រើនប្រភេទតែនេះគាត់តែជាគំនិតរបស់ខ្ញុំអ្នកឯងសង្ឃឹមថាបងប្អូនមានគំនិតផ្សេងៗពីនឹងអាចចូលរួមចែកចម្លែកជាមួយគ្នាបានអរគុណច្រើនហើយចូលដល់ចំណុចមួយចុចមួយនិយាយអំពីអត្ថប្រយោជន៍នៃការផ្ដល់ចំណីត្រឹមត្រូវបាទអត្ថប្រយោជន៍នៃការផ្ដល់ចំណីត្រឹមត្រូវបើសិនជាយើងផ្ដល់ចំណីត្រឹមត្រូវ ឬគ្រប់គ្រាន់មានន័យថាសត្វស៊ីចែកហើយចំណៃនោះក៏មានគុណភាពសមស្រប់ទៅតាមតម្រូវការលូតលាស់ការរស់នៅនិងផលិតកម្មការផ្ដល់ចំណៃត្រឹមត្រូវឲ្យសត្វវានឹងធ្វើឲ្យសត្វនិងអ្នកចិញ្ចឹមសត្វទទួលបានអត្ថប្រយោជន៍ដោយតទៅនេះទទួលបានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះមួយសត្វអាចលូតលាស់លឿនជាប្រក្រតីពីតូចទៅធំ ពីតូចទៅធំអញ្ចឹងមានថាវាលូតលាស់ណាបាទបន្តពូជបានល្អការបង្កកំណើតនឹងគឺល្អហើយជាប់ណាហើយកូនសត្វដែលកើតមកក៏មានសុខភាពល្អផងដែរបាទកូនសត្វដែលកើតមកក៏មានសុខភាពល្អផងដែរសត្វញីសម្បូរទឹកដោះក្រោយពេលកើតកូនហើយតាមរយៈចំណីដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ណាតែបើសិនជាផលិតផលសាច់សុទ្ធ ឬទឹកដោះនឹងផលិតផលផ្សេងទៀតមានគុណភាពល្អនិងទិន្នផលខ្ពស់ចំណេញទាំងពេលវេលានិងថវិកាព្រោះចំនួនសត្វចិញ្ចឹមរបស់កសិករត្រូវបានបង្កើនហើយចំណូលក៏កើនរហូតដល់គ្រួសាររបស់យើងដែរគាត់ណាយើងផ្ដល់ចំណីឲ្យសត្វបានត្រឹមត្រូវណាយើងចំណេញរហូតដល់ទៅ 5 មុខឯណោះដែលខ្ញុំបានរៀបរាប់ខាងលើមិញណាបងប្អូនអញ្ចឹង ពេលនេះខ្ញុំសូមតែបង្ហាញតកតងនឹងនិយមចំណីនិយមន័យចំណីសត្វហើយនឹងអត្ថប្រយោជន៍នៃការផ្ដល់ចំណីសត្វឲ្យបានត្រឹមត្រូវតែប៉ុណ្ណោះអញ្ចឹងប្រសិនជាបងប្អូនមានចំណល់ចង់សាកសួរតកតងនឹងនិយមន័យឬអត្ថប្រយោជន៍នៃការផ្ដល់ចំណីឲ្យបានត្រឹមត្រូវអាចសួរបានណាពីព្រោះអីយើងរៀនថ្ងៃនេះតកតងទៅនឹងចំណុចទី2ហ្នឹងបាទសូមអរគុណ